នំសន្លាប់ប្តីមួយមុខនេះគេហៅបាន3ប្រភេទនោះស្រុកខ្ញុំហៅនំផ្លែអាយក៏បាននំកប់ស្ករក៏បានយារុំទូគេចូលចិត្តហូបពេញនិយមហូបមែនអូនជាពិសេសគេលក់តែមួយកន្ទោង500 500ទីរួយដូងតិចតិចតាមផ្សារយាយយាយគាត់អង្គុយលក់គាត់ថាហូបទូចង្ញាញ់ណាឈ្ងុយឈ្ងុយដោយសារគាត់ដាក់ស្ករផែនខាងក្នុងគេវាលលាយហូបទូក៏ផ្អែមផ្អែមតិចតិចត្រូវជាមួយនឹងដូងផងអីផងគឺវាជាតិមហាសែនជាតិហើយពុកម៉ែអង្គប្អូនដែលចូលចិត្តប្រកាសជាដឹងតែជាតិប៉ុណ្ណាហើយហើយនៅខាងពុកម៉ែអង្គប្អូនហៅនំឯងកុំភ្លេចខមមិនក្នុងក្រមផងបើថានោះស្រុកខ្ញុំគេហៅ3ថាឈ្មោះដូចតែខ្ញុំនិយាយណែឯងហើយគ្រឿងផ្សំដែលយើងត្រូវធ្វើនំកប់ស្ករមួយនំសន្លាប់ប្តីនេះក៏គ្រឿងផ្សំងាយៗតែមានតែស្ករផែនមានតែដូងដែលយើងយកទៅដាក់យកសាច់វាទុកដាក់យើងបន្ថែមជាមួយនឹងផ្កាអមតៈសម្រាប់ផ្កាអមតៈនេះពុកម៉ែអង្គប្អូនធ្វើពឿយើងដាក់ផ្កាអមតៈនេះទៅចេញពឿល្អណាស់ហើយតើគេចេញពឿល្អដូចគ្នាណែឯងអត់តែយើងប្រើច្រើនក៏ពឿល្អដិតដិតមើលទូគួរឲ្យចង់ហូបគេយើងធ្វើមិនជាបញ្ហាទេនំចេញមកក៏បែបថាពឿធម្មជាតិ 100%ហើយណាមួយគេយើងឯងក៏បានម្សៅអង្ករគុណភាពយកមកធ្វើទេម្ចាស់បងប្អូនអើយម្សៅអង្ករទន្សាយ2សេងហុកតែជាផលិតផលរបស់ខ្មែរយើងហើយណាមួយក៏គុណភាពល្អទេម្ចាស់បងប្អូនលក្ខណៈពិសេសរបស់វាគឺធ្វើពីអង្ករសុទ្ធ 100% អត់មានដាក់សារធាតុរក្សាទុកហើយគុណភាពល្អបើនិយាយពីរឿងតម្លៃក៏រឹតតែសមរម្យទៀតមានលក់គ្រប់ទីផ្សារមានលក់តាមតូបចាប់ហួយពុកម៉ែបងប្អូនអាចទៅសួរបានឲ្យតែថាយើងទៅសួរគេម្សៅទន្សាយ2សេងហុកមិនថាម្សៅអង្ករត្នើបមិនថាម្សៅអង្ករខ្សាយរួមនឹងក៏ម្សៅឆាដែលគាត់មានគ្រប់ប្រភេទហ្មងបងប្អូនតែរបស់ល្អអញ្ចឹងគេខ្ញុំចង់តែប្រាប់ពុកម៉ែអង្គប្អូនហើយនេះសារតែយកមកធ្វើនំក៏កាច់កស្រួលផងអីផងនិយាយពីថាការកាច់កនេះតែយើងថាមានកម្លាំងដៃតិចហ្មងបងប្អូនដោយសារតែកម្លាំងដៃនេះហើយបើនំមកយើងក៏ចេញមកវាស្មូតល្អបើថាយើងកាច់មិនដល់តូនទេនំចេញមកវាចេញថាដាក់រដប់វាមើលទូក៏មូលមូលវាមិនសប់ល្អអញ្ចឹងគេប្រើកម្លាំងដាក់លភឺភឺហ្នឹងហើយបន្ទាប់ពីកាច់ចុះកាច់ឡើងពឿតៃរបស់យើងក៏មើលទូក៏អាចថាធ្វើបានហើយដល់វាយើងមកលាយម្សៅលើកទី2យើងដាក់ពឿអមតៈម្ដងខ្ញុំធ្វើ3ពឿមែនបងប្អូនពឿសពឿតៃហើយនិងពឿអមតៈហើយសម្រាប់ការធ្វើពឿអមតៈនេះគេយើងលាយម្សៅទន្សាយ2សេងហុងដូចគ្នាណាដាក់ម្សៅអង្ករតំណើបមែនបងប្អូនគឺយើងប្រើតែម្សៅតែមួយមុខនេះទេមិនបាច់ថែមអីផ្សេងទៀតទេនំផ្លែអាយឬមួយក៏នំកាប់ស្ករនេះនេះតែម្សៅយើងដាក់លាយតែទឹកក៏បានហើយនេះគេថាមាន2 3ពឿមើលទូក៏កាច់កោឲ្យរៀងស្មូតក៏ដល់វាយើងមកលាញ់ម្ដងព្រោះការធ្វើលាញ់នេះគឺដំបូងគឺយើងត្រូវមកឆ្លៀតមកកាត់ស្ករបន្តិចសិនព្រោះធ្វើក៏មិនបានដាក់ស្នូលដូងស្នូលអីទេមែនបងប្អូនធ្វើតាមអេបស្រុកស្រែចង្ការពីដើមពីដើមក៏ដាក់តែកប់ស្ករផែនចេះហើយបើនិយាយពីរឿងស្ករផែនមិនសិនណាជាយើងបានស្ករលេខ1ទៀតអូដាក់តូននំក៏អូបទ្រុបឈ្ងុយឆ្ងប់ដូចដល់ខ្ញុំបានធ្វើណាថាក៏អូបយ៉ាងណាម៉ែអង្គប្អូននៅហូបតូក៏ស្ករវាលលាយនោះក៏នំម្សៅតិចតិចដល់តួនល្មើយឈ្ងុយឆ្ងប់ជាខ្លាន់4 500ភូមិបើនិយាយពីការធ្វើនេះទេតែយើងធ្វើលាយពឿចន្រោះចេះក៏មើលទូឲ្យគួរឲ្យចាប់អារម្មណ៍ម៉ែអង្គប្អូនសិនណាយើងធ្វើពឿសល់សុតមើលទូក៏មិនសូវជាចាប់អារម្មណ៍អីប្រហែលដែរហើយណាមួយក៏ការលាយម្សៅការអីក៏មានយូរអីប្រហែលនេះកាច់កតាមប្រភេទគេយើងបាននំហូបបាននំថាចែកកូនក្មេងណាម៉ែអង្គប្អូនព្រោះកូនក្មេងមើលទូក៏ឃើញថាពឿស្អាតស្អាតឃ្យូតឃ្យូតអញ្ចេះគិតក៏ចង់ហូបដែរណាម៉ែអង្គប្អូននេះយើងលាញ់តែលាកទឹកញ៉ាំរំទូទឹកយើងធ្វើមិនខ្មិចតែទៅដាក់ពុះគ្រុចគ្រុចម៉ែអង្គប្អូនពេលតែយើងដាក់ម្សៅទៅវាឆ្អិនទៅវាអណ្ដែតឡើងលើហើយបើសិនណាជាម្សៅរបស់យើងមិនទាន់ឆ្អិនទេនំរបស់យើងមិនទាន់ឆ្អិនទេវាអណ្ដែតទេងាយស្រួលមើលទេនំរបស់យើងដាក់ឆ្អិន 100% ហើយដល់តាអណ្ដែតហើយយើងលើកស្រង់វាដាក់ក្នុងទឹកវិញម៉ែបងប្អូនយើងអាចយកទៅដាក់នឹងកញ្ច្រែងមួយក៏យកទៅដាក់នឹងអីផ្សេងបានទេវាអាចតែនឹងជាប់បន្តិចទៅទៅវាតិចបានយើងអាចយកទៅដាក់នឹងកញ្ច្រែងសម្រស់វាមកស្អាតយើងអាចហូបបានហើយហូបទៅអត់មានកដៅអត់មានលលាកកអីទេសិនណាជាហូបទៅលលាកកក៏ដូចតែឈ្មោះគេនិយាយនំសន្លាប់ប្តីនំសន្លាប់ប្តី
ណាអងប្អូននេះបើតើបមកឲ្យយើងលាញ់ថាមកពឿហើយមកពឿទៀតមានតាំងពីពឿតើយពឿផ្កាអមតៈពឿសក៏បានបង្ហាញពុកម៉ែអងប្អូននេះទាំងអស់ទេដោយសារតនំមកយើងយើងធ្វើមូរៀងច្រើនក្រឹនដែរចុះគឺមានតែត្រុសត្រុសហ្នឹងឯងហើយគេថាអូពឿរបស់គេនៅចាញ់មូលឲ្យឆ្វាចមើលទួមគេថាតនងយ៉ាងហីបើនិយាយពីរឿងស្កលខាងក្នុងអូឈ្ងុយឆ្ងប់ជាក្លិន400ភូមិបើនិយាយពីរឿងសាច់ម្សៅក៏ហូបទូក៏លលអ៊ូទន់ល្មើយអត់មានធំក្លិនអត់មានខ្មិះខ្មឺអីទេម៉ងព្រះសាតាម្សៅអង្ករទន្សាយពីរបស់យើងក៏គុណភាពល្អដែរចឹងឯងនំរបស់យើងចាញ់មកក៏ឆ្វាចមើលទូអូលលដាក់រដូកលឹមដល់កំភើភើដូចកំពើភើមហើយបន្តមកក៏យើងចាក់ដាក់មកកណ្ដោបទូព្រះសាតាយើងថាស្រង់ចាញ់ពីទឹកទៅជាល្អឲ្យម៉ងបងយើងអាចធ្វើចែកគ្នាគ្នាបានហើយព្រោះកន្ទោងក៏មានកន្ទោងទុយឯណាហូបដាក់កូនក្មេងគេតែឃើញកន្ទោងលើពេញចិត្តស្ដោករូបប៉ែហូបចូលចិត្តហូបម៉ែបងប្អូនសិនតែយើងដាក់កន្ទោងទុយទុយពេកគេក៏ហូបមិនឆ្អែតទេដាក់លើទៀតថាហូបទូក៏ពេញចិត្តដូចតែខ្ញុំនិយាយម្ដងម្ដងទៀតឯងហើយនេះយើងមានដូងម៉ែបងប្អូនដាក់ពីលើផងពីក្រមផងព្រោះដូងខ្ញុំបានប្រើប្រភេទដូងទុំទេប្រភេទដូងខ្ចីមកល្មមក៏ហូបទូក៏ឈ្ងុយឆ្ងប់ក្រឹបក្រឹបអត់មានថាស្អល់កស្អល់អីម៉ែបងប្អូននេះក៏ថាគ្រប់កន្ទោងមើលទូក៏ពឿកឡែតកឡើតគួរឲ្យចង់ហូបសិនណាយើងដាក់ពឿសសុតមើលទូមិនសូវទៅនោះឬពេលតែពឿអញ្ចេះណាមើលទូទៅនោះហ្នឹងយ៉ាងណាសិនណាជិះបានចែកពុកម៉ែបងប្អូនម្នាក់មកកន្ទោងម្នាក់មកកន្ទោងហូបទូក៏អូខ្ទីខ្ទីឈ្ងុយឈ្ងុយស្ករផែនខាងក្នុងម្សៅក៏ទន់ល្មើយហូបទូក៏យឺតយឺតក៏ដៃសក់តែបណ្ដោយណាណាបងប្អូននេះគឺយើងរួយដូងដាក់ពីលើថែមទៀតទូដូចខ្ញុំនិយាយមិនខ្ញុំដាក់ដូងពីក្រមឯងដាក់ពីលើទៀតដោយសារតែនំនេះយើងធ្វើដាក់ចែកកូនកម្មីរៀងច្រើនបន្តិចជាយើងដាក់សាច់ដូងរៀងច្រើនដូចគ្នាណែប្រសិទ្ធដូងរបស់យើងក៏ច្រើនសណ្ណំក្រិនណាហើយបន្តមកនេះចែកត្រុសត្រុសសិនឲ្យបានតែចែកតែគ្មានគ្មានបងប្អូននោះបានធ្លាយទៅដល់អំអំអ្នកចិត្តចង្ការទៀតអ្នកមកកន្ទោងម្នាក់មកកន្ទោងហូបប៉ាត់ណាប៉ាត់ណីគេថាដាក់របបបោហូហេណែឈ្ងុយឈ្ងប់ត្រូវជាមួយនឹងបរិយាកាសនោះចង្ការពេលល្ងាចក៏មានផ្កាមានអីគឺនិយាយរឿងមីអំបៅណាថាលលាហាច់លហេហោះលប៉ាតណាប៉ាតណីហើយផ្កានេះគឺពឿអីក៏មានដែរបងប្អូនមានតាំងពីផ្កាចង្ហាល់មានតាំងពីផ្កាអីគឺថាអូខ្ញុំដាក់លគ្រប់ពឿដាក់លគ្រប់សត្វបណ្ណៈរបស់ផ្កាណាបងប្អូននេះកូនក្មេងហូបគេថាអេលគីនោះគេញឹមញែមញឹមញែមថាហូបឲ្យស្រួលបូលណាកូនប្រយ័ត្នដូចឈ្មោះគេថានំនេះបើស្នាយើងហូបក្តៅក្តៅដាក់ទូអាចតែនឹងអ៊ុលមានណាបងប្អូននេះថាក្មេងស្រីមានយីសាក្មេងស្រីថាកូនក្មេងស្រីមិនថាកូនក្មេងប្រុសទេគេថាហូបយោហូបយោជុំគ្នាសិនហើយថានោះកណ្ដាលនឹងប្រមាណក៏យើងមិនបានប៉ះពាល់អីទេយើងអាចចែកបងប្អូននេះនោះចិត្តចង្ការសាពេលល្ងាចអញ្ចេះគិតក៏រៀបចំចាញ់ទូទះដែរយើងបានចែកគិតគ្រប់គ្រប់គ្នាទៅណាបងប្អូនវីដេអូយើងនេះមានតែប៉ុណ្ណេះទេជម្រាបលាបាយបាយ